Good morning បាទខ្ញុំបាទខំពិសិដ្ឋនៅពេលនេះខ្ញុំបាទសូមផ្ដល់ជូននៅខ្សែវីដេអូអប់រំមួយដ៏ខ្លីដែលខ្ញុំចោទជាសំណួរសួរទៅកាន់បងប្អូនយើងថាសម្រាប់អ្នកដែលមិនទាន់មានគូសកលតើយើងក៏បីធ្វើអ្វីខ្លះបាទអញ្ចឹងនៅក្នុងនេះអ្វីដែលខ្ញុំនឹងផ្ដល់ជូនប្រហែលជាមានលក្ខណៈមួយខុសប្លែកពីអ្វីដែលបងប្អូនធ្លាប់ដឹងធ្លាប់ឮឬក៏ធ្លាប់ទទួលបាននៅការគ្រូយោបល់ពីអ្នកផ្សេងផ្សេងដែលនៅទីនេះខ្ញុំជឿជាក់ថាប្រហែលជាមានអ្វីមួយជាការបើកនៅទំព័រនៃការគិតថ្មីសម្រាប់បងប្អូនយើងមិនថាអ្នកមានគូហើយអ្នកមិនទាន់មានគូហើយនេះក៏អាចអនុវត្តបាននៅក្នុងការធ្វើអាជីវកម្មដោយសារនៅពេលដែលយើងចាប់ផ្ដើមស្វែងរកដៃគូអាជីវកម្មក៏ពាក់ព័ន្ធជាមួយនឹងការរកដៃគូបាទអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូឬក៏អ្នកខ្លះគាត់មានគូហើយប៉ុន្តែរួចហើយគាត់មានបញ្ហាប្រហែលជាមានបញ្ហាមួយទាក់ទងជាមួយនឹង identity បាទមនុស្សភាគច្រើននៅពេលដែលយើងស្វែងរកដៃគូសកលបាទយើងតែងតែសម្លឹងឃើញបាទមនុស្សយើងភាគច្រើនគឺសម្លឹងមើលថាធ្វើម៉េចឲ្យគេល្អអញ្ចេះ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 បាទសំណួរដែលយើងចាក់តែងតែចោទសួរគឺធ្វើម៉េចឲ្យគេជាមនុស្សដែលល្អធ្វើម៉េចឲ្យគេជាមនុស្សដែលមានភាពប្រសើរអាកប្បកិរិយាប្រពៃទំនៀមទម្លាប់នៅក្នុងការរស់នៅសមរម្យរួមទាំងសម្រស់រួមទាំងចរិយាសម្បត្តិអីគ្រប់សពបែបយ៉ាងទាំងអស់ប៉ុន្តែអ្វីដែលសំខាន់ដែលបងប្អូនប្រហែលជាមិនធ្លាប់បានគិតដល់តាក់ទងជាមួយនឹងចំណុចមួយដែលខ្ញុំគិតថាវាជាសម្រាប់បងប្អូនយើងនៅពេលដែលយើងរកដៃគូរបស់យើងសំណួរដែលយើងសួរយើងត្រូវសួរថា who I am បាទកំតនអារអ្នកដតីគឺយើងរកខ្លួនឯងសិនតើយើងជាណាគេពួកឯងមនុស្សភាគច្រើនគឺបាត់បង់ខ្លួនឯងព្រោះនៅដែរប៉ុន្តែមិនដឹងថាខ្លួនឯងជាណាគេគឺពាក់ព័ន្ធជាមួយនឹងអត្តសញ្ញាណ identity ហើយយើងតែងសម្លឹងអូខ្ញុំចង់បានអ្នកនេះ slow boat សុភាពរាបសារមានចំណេះដឹងខ្ពង់ខ្ពស់មានអាកប្បកិរិយាល្អអញ្ចេះល្អអញ្ចេះតើនៅពេលដែលយើងក៏លេចមកមើលខ្លួនយើងវិញតើយើងជាណាគេតើយើងមានលក្ខណៈសម្បត្តិតើយើងមានអាកប្បកិរិយាមានអត្តចរិតមានគុណភាពនៃជីវិតដែលយើងចង់បានពីដៃគូឬក៏ពីគូអនាគតរបស់យើងហើយឬនៅអញ្ចឹងត្រឡប់មកវិញត្រូវសួរខ្លួនឯងថាតើខ្ញុំជាណាគេតើខ្ញុំមានអ្វីខ្លះហើយហើយអ្វីដែលខ្ញុំមានវាស្របជាមួយនឹងមនុស្សដែលយើងចង់បានជាគូអនាគតរបស់យើងអត់នៅពេលដែលយើងចង់បានល្អពីអ្នកដទៃនៅពេលដែលយើងចង់បានលក្ខណៈសម្បត្តិចរិយាសម្បត្តិល្អប្រសើរពីអ្នកដទៃប៉ុន្តែខ្លួនយើងมันមានគ្រប់គ្រាន់បាទនៅពេលនោះគឺមានភាពអតុល្យភាពរវាងការ matching បាទ mismatch មានន័យថាផ្គុំទៅអត់ត្រូវគ្នាទេនៅពេលដែលផ្គុំទៅវាធ្វើឲ្យមានលក្ខណៈមួយគឺมันសំប្រកបជាមួយគ្នាអាចធ្វើឲ្យមានបញ្ហាជាមួយគ្នានៅពេលដែលយើងរស់នៅជាមួយគ្នាអ្វីដែលខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងពិសេសទោះបីអ្នកដែលមានគូហើយឬក៏អ្នកមិនទាន់មានគូខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសួរថា who I am បាទតើខ្ញុំជាណាគេត្រូវបន្តសួរដល់សួរបន្តសួរតើយើងមានអីខ្លះហើយលក្ខណៈសម្បត្តិរបស់យើងគុណសម្បត្តិរបស់យើងចរិយាសម្បត្តិរបស់យើងគុណភាពនៃជីវិតរបស់យើងចំណេះដឹងរបស់យើងបទពិសោធន៍របស់យើងជំនាញរបស់យើងទស្សនវិស័យរបស់យើងបេសកកម្មជីវិតរបស់យើងគុណតម្លៃឬក៏ចំណែកណាមួយដែលយើងគិតថាវាជាគុណភាពចាំបាច់ដែលយើងចង់បានពីដៃគូជីវិតរបស់យើងតើយើងមានហើយឬនៅអញ្ចឹងត្រឡប់មកវិញយើងត្រូវសួរថាតើខ្ញុំជាណាគេ discover yourself បាទត្រូវរកខ្លួនឯងឲ្យឃើញបើមនុស្សភាគច្រើនដូចខ្ញុំបានជម្រាបជូនពីខាងដើមគឺយើងបាត់បង់នូវអត្តសញ្ញាណខ្លួនឯងអត់ដឹងថាខ្លួនឯងជាណាយើងដឹងអូនៅពេលដែលយើងសួរថា who are you បាទយើងនិយាយប្រាប់ឈ្មោះគេបាទយើងប្រាប់ថាខ្ញុំឈ្មោះនេះឈ្មោះនោះតើអ្វីដែលសំខាន់គឺតាក់ទងជាមួយ identity នឹងហើយដែលជាអ្វីមួយដែលខ្ញុំថ្ងៃមុនខ្ញុំបានទៅធ្វើបទបង្ហាញនៅចំពោះមុខមាន PhD ជាច្រើនរូបមកពីសហរដ្ឋអាមេរិកមកពីផ្សេងផ្សេងហើយនឹងអ្នកដែលមានតម្លៃធំធំមួយចំនួននៅក្នុងប្រជាជាតិកម្ពុជារបស់យើងនៅក្នុងសមាគមមួយតាក់ទងជាមួយនឹងមហារាស៊ីដែលខ្ញុំនិយាយអំពី identity crisis បាទវិបត្តិនៅអត្តសញ្ញាណមនុស្សយើងភាគច្រើននៅពេលដំណាក់កាលណាមួយយើងចាប់ផ្ដើមបាត់នៅអត្តសញ្ញាណខ្លួនឯងអត្តសញ្ញាណខ្លួនឯងយ៉ាងម៉េចគឺយើងអត់ដឹងថាខ្លួនឯងជាណាទេបាទអូខេទៅណាមកណា
ពេលណាពេលខ្លះយើងទៅកម្មវិធីនេះកម្មវិធីនោះយើងធ្វើនេះធ្វើនោះប៉ុន្តែ who are you really បើយើងបាត់បង់នៅអត្តសញ្ញាណរបស់យើងអញ្ចឹងយើងត្រូវកំណត់ឲ្យឃើញនៅអត្តសញ្ញាណរបស់យើងពេលខ្លះយើងចង់បានមនុស្សស្មោះត្រង់នៅក្នុងជីវិតរបស់យើងប៉ុន្តែខ្លួនឯងអត់ស្មោះត្រង់មួយខ្លួនឯងយើងចង់បានមនុស្សស្មោះត្រង់នៅក្នុងអាជីវកម្មរបស់យើងប៉ុន្តែខ្លួនឯងអត់ស្មោះត្រង់មួយខ្លួនឯងអញ្ចឹងសម្រាប់អ្នកអត់មានគូឬក៏អ្នកដែលមានគូរួចហើយសម្រាប់អ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មហើយចង់មានដៃគូបាទខ្ញុំលើកទឹកចិត្តគឺត្រូវសួរខ្លួនឯងសិន discover yourself discover your identity who are you តើខ្ញុំជាអ្នកណាតើអ្នកជាអ្នកណាគេបាទអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមដឹងថាខ្លួនយើងជាអ្នកណាបាទច្បាប់នៃគេហៅថាច្បាប់សកលច្បាប់ស្រូបទាញដែលគេតែនិយាយតតគ្នាអញ្ចឹងទីនេះប្រហែលជាបងប្អូនអាចស្វែងយល់បើសិនជាបងប្អូនអនុវត្តបានទី1ដឹងថាខ្លួនឯងជាអ្នកណាច្បាស់លាស់ហើយនៅពេលនោះបងប្អូននឹងទទួលបាននៅដៃគូអាជីវកម្មឬក៏ដៃគូជីវិតដែលមានអកប្បកិរិយាមានអតច្រិតមហហែលយើងដោយសារយើងមានអតសញ្ញាណមួយច្បាស់លាស់យើងមាន identity មួយច្បាស់លាស់ដែលយើងប្រកាន់ភ្ជាប់នៅក្នុងការរស់នៅដែលធ្វើឲ្យយើងក្លាយជាមនុស្សម្នាក់មាន congruency មានភាពជាប់លាប់នៅក្នុងជីវិតមាន identity មួយច្បាស់លាស់ដែលអ្វីដែលយើងមាននៅក្នុងបេះដូងរបស់យើងអ្វីដែលយើងគិតនៅក្នុងខួរក្បាលរបស់យើងអ្វីដែលយើងធ្វើអ្វីដែលយើងនិយាយចេញមកគឺ only one congruence នោះហើយគឺជាអ្វីមួយដែលធ្វើឲ្យយើងនឹងមានជីវិតប្រកបដោយភាពសុភមង្គលអញ្ចឹងសម្រាប់បងប្អូនយើងដែលជាអ្នកនៅលីវមិនទាន់មានគូ who are you បាទត្រូវកំណត់ខ្លួនឯងបានច្បាស់លាស់ហើយខ្ញុំសូមសរសើរដល់បងប្អូនយើងនៅក្នុង Mastery 2.0 ដែលជាបន្តបន្តបងប្អូនកោះកកាយជីករកនៅខ្លួនឯងពិតប្រាកដហើយគាត់រស់នៅជាមួយនឹង identity របស់គាត់ពិតប្រាកដដែលធ្វើឲ្យគាត់មានភាពច្បាស់លាស់នៅក្នុងជីវិតធ្វើឲ្យគាត់តាក់ទាញបាននៅមនុស្សល្អល្អនៅក្នុងជីវិតរបស់គាត់ធ្វើឲ្យ business របស់គាត់ធ្វើឲ្យជីវិតរបស់គាត់រីកចម្រើននិងមានសុភមង្គលបាទនៅពេលនេះខ្ញុំបាទខំពិសិដ្ឋអរគុណច្រើន Live your life as a mastery